នៅពេលនិយាយអំពីទឹកអប់គេតែងតែចំណាំថាទឹកអប់ដែលល្បីជាងគេគឺត្រូវបានផលិតឡើងនៅប្រទេសបារាំងប្រការនេះធ្វើឲ្យមនុស្សភាគច្រើនយល់ថាបារាំងគឺជាប្រទេសដែលផលិតទឹកអប់មុនដំបូងគេបង្អស់ប៉ុន្តែវាមិនដូច្នោះឡើយពីព្រោះតែទឹកអប់ត្រូវបានផលិតឡើងជាយូរលង់ណាស់មកហើយឬអាចនិយាយបានថាមុនកំណើតប្រទេសបារាំងនោះទៅទៀតទឹកអប់ត្រូវបានបង្កើតឡើងដំបូងនៅប្រទេសអេស៊ីបបុរាណក្រោយមកឃើញមានផលិតនិងប្រើប្រាស់នៅតំបន់មេសូពូតាមីក្រៅពីនោះមានប្រទេសក្រិចរ៉ូម៉ាំងអាហ្វ្រិកចិនហិណ្ឌូនិងអារ៉ាប់នាសម័យបុរាណផងដែរតាមរយៈភស្តុតាងបុរាណវត្ថុមួយចំនួនគេបានសន្មតថាទឹកអប់ត្រូវបានផលិតឡើងតាំងពីរាប់ពាន់ឆ្នាំមកហើយដោយដំបូងគឺនៅប្រទេសអេស៊ីបបុរាណនិងតំបន់មេសូពូតាមីជនជាតិអេស៊ីបបុរាណនេះទៀតសោតក៏ជាអ្នកបង្កើតដបទឹកអប់ធ្វើអំពីកែវដំបូងគេបង្អស់ផងដែរគឺនៅប្រហែល 1,000 ឆ្នាំមុនគ្រិស្តសករាជគេបានរកឃើញទឹកអប់ដែលមានវ័យចំណាស់បំផុតនៅប្រទេសយីបដែលធ្លាប់ជាទឹកដីរបស់ពួកស្វីនិចបុរាណដោយវាមានអាយុកាលប្រមាណ 4,000 ឆ្នាំមកហើយនៅតំបន់មេសូពូតាមីក៏គេបានរកឃើញព័ត៌មានអំពីទឹកអប់នាសម័យបុរាណផងដែរតាមរយៈសិលាចារឹកដែលមានអាយុកាលជាង 3,000 ឆ្នាំដោយបានបង្ហាញថាស្ត្រីម្នាក់ឈ្មោះតាពូទីគឺជាអ្នកផលិតទឹកអប់ស្របពេលជាមួយគ្នានោះទឹកអប់ក៏ត្រូវបានរកឃើញនៅប្រទេសឥណ្ឌាផងដែរក្នុងយុគសម័យដែលគ្រឹះសាសនាមានឥទ្ធិពលខ្លាំងនៅតំបន់អឺរ៉ុបគេមិនអនុញ្ញាតឲ្យប្រើប្រាស់ទឹកអប់នោះឡើយមានតែខាងពិភពមូស្លីមនោះទេដែលនៅបន្តប្រើប្រាស់ទឹកអប់ហើយថែមទាំងមានការជួញដូរទឹកអប់តាមរយៈពាណិជ្ជកម្មអន្តរជាតិមកដល់ទ្វីបអាស៊ីផងដែរលុះដល់សតវត្សទី16ទឹកអប់បានផ្ទុះប្រជាប្រិយភាពខ្លាំងនៅប្រទេសបារាំងជាពិសេសក្នុងចំណោមព្រះមហាក្សត្ររាជវង្សានុវង្សនិងពួកអភិជនក្នុងរជ្ជកាលព្រះចៅល្វីទី15ស្ទើរតែគ្រប់យ៉ាងនៅប្រទេសបារាំងសុទ្ធតែប្រើប្រាស់ទឹកអប់ជាគ្រឿងលម្អក្លិនក្រអូបម្យ៉ាងវិញទៀតការបង្កើតទឹកអប់ Eau de Cologne នៅសតវត្សទី18បានជួយឲ្យឧស្សាហកម្មទឹកអប់បន្តរីកលូតលាស់ជាលំដាប់មកដល់ពេលបច្ចុប្បន្នប្រទេសបារាំងមានកិត្តិនាមសុសសាយក្នុងឧស្សាហកម្មផលិតទឹកអប់ហើយជាទីតាំងលក់ទឹកអប់ដ៏ល្បីបំផុតរបស់ពិភពលោកដែលមានម៉ាកល្បីៗដូចជា Maison Guerlain ជាដើម។